ើងជិះឡានមើលអត់សោះទេអូអូយបរិយាកូនៅណាណៃលោកខ្ញុំមកអញ្ជើញចាគឺថាកម្រងនេះទៅមិនសាងសង់ទេណាចាលឺលឺលឺអង្គចង់វត្តបរិយាកឆ្លងដល់ហើយមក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 ណែណែណែកម្រងថ្មីកម្រងថ្មីចាដូចគេស្រាប់ហើយណាចាអូអានេះប្រហែល100,000ទៅគ្នាឲ្យលុយធូរថោកមកចោលសិនអូអញ្ចឹងហ៎បន្ទប់ទឹកមានបាទបងបងមកសិនមកលវែងមានបន្ទប់ទឹក2ដណ្ដប់តកែមែនអូណូក្តៅចង់ងាប់យីអានេះឯងភ្លេចកាត់ប្រាក់ខែឯងពីអ្នកនោះតកែតកែស្អីវាវាចង់វែងតកែតកែច្រើនពេកដូចតែខ្ញុំនិយាយប្រាប់មកពីខាងដើមអញ្ចឹងណាចាណែផ្ទះលវែងហ្នឹងអាចចាំមួនចាំអីបានលេងបានទេបានចាំជ្រូកចាំក្រពើឯងអញ្ចឹងហ៎អឺព្រោះតែប៉ណ្្នឹងខ្ញុំបានមករបររស៊ីត្រីហ្នឹងមកមកចុងមិនដែរមកចុងត្រូវថ្លៃអាចតបបានត្រូវថ្លៃស្រួលគ្នាឯងចាអូនអានេះបងចាប់អារម្មណ៍ចាខ្ញុំណែនាំប្រាប់ប្រម៉ូសិនពិសេសនិយាយវាថាកម្រងចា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 ប្រម៉ូសិនពិសេសឲ្យឡើយខ្ញុំលេងចង់ស្ដាប់ហើយចង់ការប្រពន្ធខ្ញុំហើយធ្វើអីអ្ហ៎ប្រេបាតែលោកស្រីក្អែមិនបងឲ្យលោកអីមិនបងមិនបាំងឲ្យលោកស្រីហីតោះឲ្យមកដល់ហើយមិនលោកហើយបាំងហ្មងឯងតានេះដូចក្រុមស្និទ្ធស្នាលមានដឹងមេដឹងកៅអញ្ចឹងមែនបាំងជុកអីអាណាក្ដៅមែនទេអូនអូយខ្សែភ្លើងជឹងកំភៃឥឡូវខ្ញុំប្រាប់ណាមកចំថ្ងៃដែលខ្ញុំរៀបគម្រោងនឹងធ្វើផែនការផ្ទះថ្មីនេះកន្លែងនេះមិនយើងត្រូវដាក់ស្រឡងទទួលភ្ញៀវប៉ុន្តែខ្ញុំខនសែលធ្វើឲ្យជន់ខាងបរិយខាងផ្ទះលវែងគេឯងកន្លែងនេះគឺខ្ញុំធ្វើអាងទឹកនៅក្នុងផ្ទះវិញអាចដើរទៅទៅហេតុតែគឺដើរគេអាងទឹកទៅអត់ជីទូកយើងអាចមានជាក្បូនអីបណ្ដៃលេងក្នុងផ្ទះវាមិនដែរហ៎វៃថ្មីថ្មីផៃឲ្យចតឡានទៅណាចតឡានគឺទីផុស Facebook ទេគេមានចុចតែលេទៅអាងទឹកផុសឡើងហើយឡានទៅចូលទៅក្រុមនឹងវិញអរេរេអត់ទាន់សម័យទេខ្ញុំធ្វើឲ្យ perfect ដាក់ឡានមុខនឹងមានឡានស្ទូយកទៅលើដបូលទុកលើដបូលអូនេះប្រាប់ស្ទូជានេះឯងចាស្ទូឡានហ្នឹងឯងត្រង់បានចេះទៅណាម្ដងម្ដងទៅស្ទូឡានហ្នឹងរាប់មកស្ទូចោះស្ទូឡានវាយឺតមែនប៉ុន្តែវាអត់ជន់ស្ាយគេហើយពិសេសតុកអាហារអត់ធ្វើដាក់នៅក្នុងចក្រានបាយទេណាដាក់នៅក្នុងចក្រានបាយវាអត់ perfect ឥឡូវគឺថាតុកអាហារខ្ញុំរៀបចំនៅក្នុងបន្ទប់ទឹកឲ្យញូតេកក់ទៀតហ្នឹងប្រគុនឈប់ឈប់ភៀវគេកក់ផ្ទះអាឡូចាដូចមួយយ៉ាងមកគៀចង់បរិយាចាប់អារម្មណ៍លើចាអូនជើញមកនឹងមានការអីដែរអូមកមើលបរិយាមកមើលបរិយាលុយតកាយខ្ញុំកក់លុយឡើងហើយបាទបាទបរិយានេះទាំងសាងសង់មានការហាមផាត់អូនអូហេមិនហាមផាត់តកាយតែទាំងមូលហើយតកាយអត់ដែលស្គាល់គាត់ផងអាអូសំបានទេពីណានេះមកតកាយទេអូជិះពួកនេះមកពីណានោះអត់ដែលស្គាល់ផងចឹងស្គាល់បាទអេពីណានោះម្ចាស់បរិយានឹងទាំងអស់អរ៉ៃបរិយនៅខាងក្រោយនោះចាប់រៃនៅក្រោយបាទតាម3 3 2នេះជុលបោកឯងពួកនឹងបោកឯងតែ2នេះនឹងត្រូវប្រពន្ធទេអត់ទេមែនទេថ្ងៃមុនឃើញម្ដងដែរបើឃើញដូចមកញ៉ែកម្មកអូហើយប្រាប់ពួកខ្ញុំថាអ៊ំឯងនឹងបានខ្លួនគេហើយ2នេះនឹងប្រាប់ខ្ញុំវិញហ្នឹងអត់ដឹងតាមដាក់វាមកដល់អត់ទេអាចជួយអាណាគុំអញ្ចឹងបាក់វាមកជន់ព្រះនឹងជន់បោកបោះចាប់ចាប់ឲ្យមីបាននិយាយទៅថ្ងៃនឹងពួកណាចាញ់បោកពីណាសោះហើយបោះអូនចាប់